ន <Nee> bon ាថ្ងៃទី5ខែមិថុនាឆ្នាំ2023ក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទី6ដឹកនាំដោយលោកជំទាវមានសំអាងប្រធានក្រុមនិងជាប្រធានគណៈកម្មការទី8ព្រឹទ្ធសភាបាននាំយកអំណោយដល់ថ្លៃថ្លារបស់សម្តេចពិဘតេជោសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានឹងលោកជំទាវរួមមានអោសតសរុបចំនួន49កែ នឹងតេស្តរหัสកូវីដ19ចំនួន2កេសធំនិង12ប្រអប់តូចទៅប្រគល់ជូនមន្ទីរពេទ្យបងឯកស៊ីថកណ្ដាលមន្ទីរពេទ្យបងឯកស្វាយអន្តរមណ្ឌលសុខភាពព្រៃតឹងមណ្ឌលសុខភាពព្រៃដើមថ្លឹងនិងមណ្ឌលសុខភាពអំពេញក្រៅខេត្តព្រៃវែងក្នុងឱកាសនោះលោកជុំទាវមានសម្អានបានពំណញមនឹងការស៊ូសកទុកពីសํานាក់សំដេចប្រធានប្រសិទ្ធភាដែលតែងតែយកចិត្តទុកដាក់ជានិច្ចចំពោះសុខទុក្ខនឹងការលំបាកជាពិសេសបัญหาសុខភាពរបស់បងប្អូនប្រជាពលរដ្ឋ និងអញ្ញាធមូលដ្ឋានពិព្រោះថាសុខភាពគឺជាវត្ថុដែលមានដំណ ্লাই បំផុតដែលมันអាចខ្វះបានហើយសុខភាពគឺជាកត្តាចម្បងសម្រាប់លើកកម្ពស់ជីវភាពគ្រួសារលោកជំទាវមានសម្ដានសង្ឃឹមថាអํานวยទាំងអស់នេះនឹងចូលរួមចំណាយចំពោះការលើកកម្ពស់សុខ omial ភាពរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាការចូលរួមចំណាយចំពោះការលើកកម្ពស់ការងារសុខាភិបាលរបស់អញ្ញាធមូលដ្ឋាន ជាមួយគ្នានេះលោកជំទាវបានគូបញ្ជាក់ថាអ umn ឱ្យដល់ថ្លៃថ្លារបស់សម្តេចប្រធានប្រតិភិយាក្នុងលោកជំទាវបានមកពីការចូលរួមចំណាយរបស់មូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េគឺជាដៃគូសហប្រតិបត្តិការជាមួយប្រតិភិយាដែលបានផ្ដល់ជាជំនួយមនុស្សធម៌យ៉ាងជ្រើនជួនដល់ប្រតិភិយាកាលពីពេលកន្លងទៅប្រតិភិយាក៏បាននាំយកអ umn ឱ្យទាំងអស់នោះ ទៅប្រកួតជួនក្រសួងស្ថាប័ននិងអាជ្ញាធរតាមបណ្ដាខេត្តមួយចំនួនផងដែរ